ចាជិនដំបងនាងខ្ញុំសូមជម្រាបសួរដល់លោកលោកស្រីអ្នកជាអ្នកជាបាលនិងបងប្អូនសិស្សានុសិស្សថ្នាក់ទី2ទាំងអស់គ្នាចាជឹងនៅក្នុងថ្ងៃនេះបងប្អូនទាំងអស់គ្នាជួបជាមួយនៅអ្នកគ្រូចិត្តថ្មីម្ដងទៀតចាដែលសិក្សាទៅលើមុខវិជ្ជាវិជ្ជាសាស្ត្រសិក្សាសង្គមចាអញ្ចឹងនៅក្នុងថ្ងៃនេះអ្នកគ្រូមានមេរៀនមួយដែលនៅក្នុងមេរៀននោះគឺមានគោលបំណងចង់ឲ្យបងប្អូនទាំងអស់គ្នាចាស្គាល់ពីប្រភេទចំណីអាហ
ាហារចាដែលមានចាគុណភាពនឹងមិនមានផលប៉ះពាល់សម្រាប់សុខភាពរបស់កូនកូនទាំងអស់គ្នាចាតាមរយៈអ្នកគ្រូពុនពន្យល់ចាអញ្ចឹងកូនកូនទាំងអស់គ្នាថ្ងៃនេះកូនកូនទាំងអស់គ្នាសុខសប្បាយទេចាសុខសប្បាយអ្នកគ្រូក៏សុខសប្បាយដែរកូនទាំងអស់គ្នាចាទាំងអស់គ្នាដែរណាចាកូនកូនទាំងអស់គ្នាមាននរណាម្នាក់វត្តមានទេសម្រាប់ថ្ងៃនេះចាមិនមានទេល្អមែនទែនចូលរៀនបានគ្រប់គ្នាណាចាកូនកូនទាំងអស់គ្នាបានរៀបចំសម្ភារៈសម្រាប់សិក្សាហើយនឹងរៀបរកខ្លួនចាដោយសម្លោះបានស្អាតបាតហើយឬនៅកូនចារៀបរករួចហើយណាសិភើពុំកោចាសិភើសរសេរដៃចាបោះបន្ទាត់បែកខ្មៅដៃចារួចរាល់ហើយឬនៅកូនចារួចរាល់ហើយតើអញ្ចឹងមិនសិនជាកូនរៀបរករួចហើយចឹងយើងចូលទៅក្នុងថ្នាក់រៀនទាំងអស់គ្នាជាមួយនឹងអ្នកចាអ្នកគ្រូចាកូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃអ្វីដែរកូនចាល្អមែនចានៅក្នុងថ្ងៃនេះគឺចាថ្ងៃចាថ្ងៃសុក្រ10រោចខែស្រាបឆ្នាំជួតតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី14ខែសីហាឆ្នាំ2020ចាអញ្ចឹងនៅក្នុងថ្ងៃនេះគឺយើងសិក្សាទៅលើមុខវិជ្ជាចាវិជ្ជាសាស្ត្រសិក្សាសង្គមតោះឥឡូវនេះអ្នកគ្រូសុំសួរថាតើកាលពីសប្តាហ៍មុនចាអ្នកគ្រូបានបង្រៀនកូនៗទាំងអស់គ្នាចាដល់មេរៀនទីប៉ុន្មានកូនចាល្អមែនកាលពីថ្ងៃសប្តាហ៍មុនគឺយើងបានសិក្សាពីជំពូកទី2របស់យើងគឺមេរៀនទី1ចាការលូតលាស់របស់ខ្ញុំអញ្ចឹងមេរៀនទី1របស់យើងចាប់ហើយឬនៅកូនចាចាប់ហើយតោះឥឡូវនេះអ្នកគ្រូសុំសួរចាកូនកូនតាក់ទងជាមួយនឹងមេរៀនទី1របស់យើងបន្តិចតោះឥឡូវកូនសង្កេតមើលមកលើក្តារខៀនចាអ្នកគ្រូដាក់ថាសំណួរ1នៅពេលយើងលូតលាស់ធំធាត់តើយើងមានការប្រែប្រួលអ្វីខ្លះចាតោះឥឡូវអ្នកគ្រូសុំចាអូនតៃ1សុំឆ្លើយនឹងសំណួរកូនចាចាល្អមែនតែនកូនចាអញ្ចឹងនៅពេលដែលយើងលូតលាស់ធំធាត់យើងមានការប្រែប្រួលទី1កំចាកម្ពស់មួយទៀតគឺទម្ងន់ចាហើយមួយទៀតនោះគឺអ្វីកូនចាគឺរូបរាងកាយរបស់យើងចាតោះឥឡូវនេះចាពិតជាត្រឹមត្រូវកូនចាអញ្ចឹងនៅពេលដែលយើងលូតលាស់ធំធាត់អ្វីទាំងអស់គឺមានការប្រែប្រួលចាយើងប្រែប្រួលពីទាបទៅខ្ពស់ចាពីស្រាលទៅធ្ងន់និងពីតូចទៅធំចាអញ្ចឹងដោយអ្នកគ្រូធ្លាប់បានបង្រៀនកូនរួចហើយកូនក៏អាចសង្កេតមើលពីខ្លួនឯងបានដូចគ្នាដែរណាចាអញ្ចឹងវាត្រូវដូចអ្វីនឹងមេរៀនរបស់យើងទេកូនចាវាពិតជាត្រឹមត្រូវណាតោះឥឡូវនេះថ្ងៃនេះអ្នកគ្រូនឹងមានចានឹងបន្តទៅមេរៀនរបស់យើងមួយចំណុចទៀតចាតោះឥឡូវអ្នកគ្រូសួរថារាល់ថ្ងៃកូនអាចរស់បានចាដោយសារអ្វីកូនចាល្អមែនគឺរស់បានដោយសារតែការញ៉ាំចំណីអាហារនិងទឹកមែនទេកូនចាមិនថាមនុស្សទេសត្វក៏ដូចគ្នាដែរចាលើកលែងតែរុក្ខជាតិវាមិនមានចំណីអាហាររបស់យើងដូចមានជាបាយអីដូចយើងទេក៏ប៉ុន្តែវាចាញ៉ាំបានគឺទឹកណាចាល្អមែនទែនគឺវាអាចនេះបានគឺតាមរយៈការស្រូបទឹកចេញតាមឫសរបស់វាណាពេលតបតយើងមិនដែលឃើញមាត់ដើមឈើទេមែនទេកូនចាមិនដែលតឃើញមាត់ដើមឈើអ្នកគ្រូក៏ហត់តែដឹងអ្នកគ្រូមានដើមឈើណាចេះមានមាត់ទៅបរិភោគអាហារកើតចាតាមពិតទៅគឺដើមឈើគឺវាស្រូបទឹកជាចំណីអាហាររបស់វាណាជាតាមឫសរបស់វាចាអញ្ចឹងមនុស្សសត្វនិងរុក្ខជាតិគឺត្រូវការបរិភោគចំណីអាហារដើម្បីឲ្យជីវិតរបស់បន្តជីវិតរស់នៅចាដោយឡែកគ្រាន់តែចំណីអាហារនីមួយៗគឺវាមិនដូចគ្នាទេចាអញ្ចឹងចំពោះយើងវិញតើកូនដឹងហើយឬនៅថាការបរិភោគចំណីអាហារតើយើងគួរបរិភោគចំណីអាហាររបៀបណាដើម្បីកុំឲ្យមានផលប៉ះពាល់សម្រាប់សុខភាពហើយបើចំណីអាហារណាដែលយើងបរិភោគទៅគឺវាមានចាផលសម្រាប់សុខភាពរបស់យើងកូនដឹងហើយឬនៅកូនចានៅឡើយទេតោះអញ្ចឹងនៅក្នុងថ្ងៃនេះអ្នកគ្រូនឹងចាបង្ហាញកូនកូនទាំងអស់គ្នាចាពីការបរិភោគចំណីអាហារដែលមានសុខភាពសម្រាប់យើងតោះអញ្ចឹងមានកូនណាដឹងទេថាថ្ងៃនេះអ្នកគ្រូនឹងបង្រៀនពីអ្វីកូនចាល្អមែនថ្ងៃនេះអ្នកគ្រូនឹងបង្រៀនពីមេរៀនទី2របស់យើងនៅចំពោះទី2ដូចគ្នាចាអញ្ចឹងថ្ងៃនេះគឺយើងសិក្សាពីប្រភេទចំណីអាហារតោះឥឡូវនេះកូនៗទាំងអស់គ្នាចាចាប់ផ្ដើមបើកសៀវភៅពុំចា
tới chấm đáy mê riêng được bao dương tiếng ớt khả nha tỏ con ba khơi hai rưu nơi con chà khơi hai tỏ lời con tiếng ớt khả chà mơ mơ nơi khả năng mê riêng được bao dương con xứng kết mơ khơi nha nơi khả con chà ni hai cứ chia prophet chấm đáy á à ha chà đôi con ban khơi nơi khả năng ở gà khiên rập ờ nơi khả năng sử phật bao con chấn cứ đôi khả nha nơi khả năng chà gà khiên rập bao nè cử đôi khả nha chà con khơi nha nơi khả con chè lo miên bông tia miên chè miên tật đỏ cô miên nấm băng chè bần lái trái xanh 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 chán chân tình on ni hai đại dương bò đi phục vị trí bảy trăm ngày chà đập bấy chân chấm chỉ vật bò dương ở rú rú nữ có phần tài dương mình toàn đăng tha tao dương trâu bò đi phục chừng này hà mùi na nở bề na chà hơi dương nở tô chừng mùi nở mình chân cu tình nhắm chừng này hà prophet mùi na tê phô nở toàn đăng tên mê này cốt chàng chân bên sân chim mình toàn đăng tê toàn chân dân châu tập không mê riêng từng ở khnì nên kêu nâng bình dương bằng hai tập căn côn côn từng ở khnì chàng co chấm nay à hà xem xem chàng chân chấm nay à hà vì miền tràn pro prophet tỏ ở lần này nên kêu đặt thang dương miền chấm nay à hà tràn prophet xem rap body pole miền đồi chì chàng chà tan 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 nè chấm này à ha là u mưa nè nè nhám mày lần thoát mày nè con chà hai mưa ta ca nhám là bọc quất ta quất nhám vào vây khla con chà miên chà miên bập hết chip lai chơ miên bập hết sốt chà miên bập hết sai hai nâng crop thôi nhìn chip xén chà nâng bẩn lai xén tiền á chà chấm nâng nâng ca nhám bập hết à ha tí mùi chà con đã thlop lư ấy đại cái hào tha prophet a ha miên 3 prophet đó sâm rap sức khỏe con thlop lư á cha cứ chăng nơi trong nó miên 3 prophet cứ miên a ha tha mpol cha a ha sang song nưng a ha ka pi cha ấn chăng krom a ha ni muoi ni muoi cứ sắt ta miên kun prayoy sâm rap sức khỏe របស់ con nè cha đôi chi prophet a ha ka pi mê tha cứ chi chmnai a ha đai jeung boriphok tới ka pi pi sức khỏe របស់ jeung pi chngư phseng phseng ឧទាហរណ៍ថាជាប្រភេទអាហារសាំងសង់ចានជាងនៅពេលដែលយើងហូបទៅគឺវាបន្ថែមធម្មពលធ្វើឲ្យរាងកាយរបស់យើងមានការលូតលាស់លូតអញ្ចឹងហើយបានជាអ្នកគ្រូនិយាយថាប្រភេទចំណីអាហារនេះមួយនេះមួយគឺវាមានគុណប្រយោជន៍ផ្សេងផ្សេងពីគ្នាចានអញ្ចឹងនេះក្រុមអាហារទាំង3ហ្នឹងអាចជាចាគឺមានអាហារការពារចានឹងអាហារធម្មពលណាចាអញ្ចឹងហើយគឺយើងទាំងអស់គ្នាត្រូវញ៉ាំប្រភេទអាហារបែបនេះដើម្បីឲ្យសុខភាពរបស់យើងលូតលាស់បានល្អចាអញ្ចឹងកូនធ្លាប់ញ៉ាំហើយមែនទេកូនចាធ្លាប់ហើយគ្រប់គ្នាគឺសិតតែបានញ៉ាំជាប្រភេទអាហារទាំងអស់ទាំងអស់ហ្នឹងដោយឡែកកូនមិនសូវចេះញ៉ាំពីប្រភេទអាហារការពារនេះទេមែនអត់ចាមែនហើយដោយសារតែប្អូនមិនចូលចិត្តបន្លែទេភាគច្រើនគឺចូលចិត្តតែសាច់មែនទេចាល្អមែនអ្នកគ្រូពីក្មេងក៏ដូចតែគ្នាដែរក៏ប៉ុន្តែអ្នកគ្រូបានរៀនទៅអ្នកគ្រូបានយល់ដឹងបន្តមកទៀតគឺអ្នកគ្រូរៀនញ៉ាំឥឡូវបន្លែអីក៏អ្នកគ្រូចេះញ៉ាំដែរអ្នកគ្រូចេះញ៉ាំទាំងអស់មកឥឡូវកូនណាខ្លះចេះញ៉ាំតគួនលើកដៃចាអ្នកគ្រូក៏ចូលចិត្តញ៉ាំតគួនដូចគ្នាដែរណាចាអបអូនណាខ្លះចូលចិត្តញ៉ាំស្ពៃចាអ្នកគ្រូក៏ចូលចិត្តញ៉ាំដែរចាដល់ឡែកមានបងអូនខ្លះនៅមិនទាន់ចេះញ៉ាំតែអញ្ចឹងសូមបងអូនជួយយាមចាខិតខំញ៉ាំអាបន្លែឲ្យបានច្រើនដើម្បីជំនួយសុខភាពរបស់យើងហើយនឹងជួយការពារសុខភាពរបស់យើងចាពីជំងឺផ្សេងអ្វីដែលជាពិសេសមួយទៀតគឺបន្លែធ្វើឲ្យយើងចាសុខភាពរបស់យើងគឺមានការលូតលាស់ពិសេសគឺនៅពេលដែលបងអូននៅវ័យកុមារភាពបែបនេះណាចាឲ្យមានធាត់ដោយសត្វជាអញ្ចឹងណាចាអញ្ចឹងមើលបន្លែទាំងអស់នឹងមើលកូនណាខ្លះចេះញ៉ាំបន្លែអីចាអូមានអ្នកខ្លះចេះស្ពៃក្តោបចាអូមានអ្នកខ្លះចេះស្ពៃចាល្ហុងក៏ចេះដែរចាត្រប់ក៏ចេះចាល្អមែនទែនកូនចាតោះអញ្ចឹងនេះគឺជាកិច្ចប្រភេទក្រុមអាហារទាំង3ដែលបងប្អូនទាំងអស់គ្នាត្រូវញ៉ាំដើម្បីសុខភាពរបស់យើងណាចាឥឡូវមើលមកបន្តចាអញ្ចឹងអ្នកគ្រូនឹងប្រាប់ពីពេលវេលាដែលបងប្អូនត្រូវញ៉ាំទី1គឺត្រូវដឹងពីប្រភេទចំណីអាហារដែលយើងត្រូវបរិភោគទី2ចាគឺយើងត្រូវដឹងពីពេលវេលាដែលយើងត្រូវបរិភោគទៀតតើធ្វើឲ្យសុខភាពរបស់យើងចាមានសុខភាពល្អបើកាលណាបងប្អូនចេះតែញ៉ាំចាអត់ដឹងពីពេលវេលាដែលត្រូវញ៉ាំប្រភេទអាហារមួយណាទេការញ៉ាំតាពីផ្ដេសផ្ដាសគឺវាមានផលប៉ះពាល់សម្រាប់សុខភាពកូនកូនទាំងអស់គ្នាវិញចា៎ឥឡូវអសកប្រចំណីអាហារផ្សេងៗដូចគ្នាណាចាចំណុចដំបូងយើងត្រូវបរិភោគអាហារគ្រប់ប្រភេទដើម្បីបំពន់រាងកាយចាឲ្យមានសុខភាពល្អចាអញ្ចឹងដូចប្រភេទអាហារដែលយើងត្រូវបរិភោគហ្នឹងគឺទាំង3នេះណាច
ចាមានប្រភេទត្រីសាច់មានក្តាមមានមាន់មានសាច់ជ្រូកមានបង្កងចាមានសាច់គោមានត្រីចាហើយនឹងសត្វផ្សេងផ្សេងណាចំណែកឯប្រភេទទាំងអស់នេះវិញកូនស្គាល់អត់ណាចានេះគឺជាប្រភេទបន្លែណាអសន្តោចាបង្អែមមានជាដំឡូងបារាំងមានជេចាមានដូងចាមានខ្លាញ់ចាទឹកខ្មុំអីផ្សេងផ្សេងណាចំណែកនេះគឺប្រភេទបន្លែចាអញ្ចឹងអ្នកមើលរូបរាងរបស់គាត់ក៏ពេលដែលគាត់ញ៉ាំបរិភោគប្រភេទអាហារទាំង3ក្រុមនឹងហើយធ្វើឲ្យរាងកាយរបស់គាត់មានចារឹងរឹងមាំហើយដែលជាពិសេសមួយទៀតគឺគាត់ញ៉ាំគឺដឹងពីពេលវេលាដែលត្រូវញ៉ាំណាតោះឥឡូវអ្នកគ្រូនឹងប្រាប់ថាចំណែកអសខអាហារដើម្បីសុខភាពចាណែកុមារីម្នាក់នេះឃើញមុខគាត់ស្រស់ស្រាយស្អាតអត់កូនចាស្អាតអញ្ចឹងមានន័យថាគាត់ដឹងពីចាចំណែកអាហាររបស់យើងចាត្រូវញ៉ាំបរិភោគមួយណាចាហើយអ្វីដែលជាពិសេសមួយទៀតនោះគឺចាគាត់ដឹងពីពេលវេលានៅក្នុងការញ៉ាំណាចានេះគាត់ដឹងថាតើយើងគួរញ៉ាំអាហារអ្វីខ្លះដើម្បីធ្វើឲ្យយើងមានសុខភាពចាសុខភាពល្អតោះចាខអាហារដើម្បីសុខភាពចាអាហារពេលព្រឹកអាចមានតាមចំណូលចិត្តចាអញ្ចឹងយើងត្រូវញ៉ាំអាហារពេលព្រឹកយើងគួរញ៉ាំអាហារប្រភេទណាតោះមើលមកទាំងអស់គ្នាចាអូទំនងអត់កូនអូនេះពិសេសជាងគេបបរគ្រឿងចាអូមានសាំងវិចហើយមាននំប៉័ងអូមានពងទាចាមានអីទៀតកូននេះគេហៅអីចាត្រីងៀតនេះទឹកដោះគោហើយនឹងជេកទៀតអូគួរឃ្លានអត់មើលកូនណាខ្លះចង់ញ៉ាំចាអ្នកគ្រូក៏ចង់ញ៉ាំដូចគ្នាដែរឆ្ងាញ់ណាស់មើលទៅទំនងមែនតែនចាចាអញ្ចឹងនេះគឺជាប្រភេទអាហារដែលកូនទាំងអស់គ្នាត្រូវបរិភោគពេលព្រឹកចាអញ្ចឹងក្នុងមួយថ្ងៃការញ៉ាំចំណីអាហារឲ្យទៀងទាត់ចាគឺមានចំនួន3ពេលគឺសម្រាប់ជំនួយសុខភាពរបស់យើងគឺពេលព្រឹកពេលថ្ងៃត្រង់ហើយនិងពេលល្ងាចអាហារដែលសំខាន់ជាងគេបំផុតគឺពេលព្រឹកណាចឹងកូនទាំងអស់គ្នាមុននឹងមករៀនកូនទាំងអស់គ្នាត្រូវញ៉ាំអាហារពេលព្រឹកឲ្យបានចាគ្រប់គ្នាណាចានេះហើយជាប្រភេទអាហារដែលកូនទាំងអស់គ្នាត្រូវបរិភោគពេលព្រឹកចាអាចពងទាជាមួយនឹងបបរសក៏បានឬមួយក៏បបរគ្រឿងក៏បានចាអាចនំប៉័ងក៏បានចាត្រីងៀតជាមួយនឹងបបរសក៏បានចាអ្នកគ្រូភិកច្រើនចិត្តត្រីងៀតជាមួយបបរសហើយនឹងបបរគ្រឿងចាអូឆ្ងាញ់ហ្មងចាអញ្ចឹងកូនដឹងហើយចាទាំងអស់នេះគឺវាជាប្រភេទចំណីអាហារដែលយើងបរិភោគពេលព្រឹកណាកូនចាល្អមែនតើតោះអញ្ចឹងកូនដឹងហើយជាប្រភេទអាហារពេលព្រឹកមកឥឡូវអ្នកគ្រូនឹងបង្ហាញពីប្រភេទអាហារពេលថ្ងៃត្រង់ហើយនឹងពេលល្ងាចវិញម្ដងចានេះអាហារពេលថ្ងៃនិងអាហារពេលល្ងាចចាអាចមានតាមចំណូលចិត្តចានេះអូទំនងតិកូនចាអូមានបន្លែចាមានបង្គាមានត្រីមានសាច់មានបាយទៀតចាហើយមានទឹកចាអញ្ចឹងទាំងអស់នេះគឺជាប្រភេទចំណីអាហារដែលយើងត្រូវធ្វើវាចាប្រភេទត្រីសាច់ដែលយើងត្រូវយកវាទៅធ្វើនៅពេលចាម្ហូបពេលបាយថ្ងៃត្រង់ហើយនឹងពេលមានចាយើងអាចយកទាំងអស់ហ្នឹងយកវាទៅធ្វើជាម្ហូបចាទៅយកសាច់មាន់ទៅឆាជាមួយបន្លែឬមកយកបង្គាចាទៅអាំងទឹកជ្រលក់អូទំនងឯងឆ្ងាញ់ឯងកូនចាគ្រាប់ឃើញក៏ស្រីទឹកមាត់ថែវបាយបាត់ទៅហើយនេះចាអញ្ចឹងទាំងអស់នេះគឺជាប្រភេទចាត្រីហើយនឹងសាច់ចាសាច់ហើយនឹងបន្លែដែលយើងត្រូវធ្វើមុខម្ហូបចាពេលថ្ងៃឬមួយក៏ពេលល្ងាចណាកូនចាយើងគូចាសំតោសជាប់មាត់ចាយើងគូតែប្រភេទចាញ៉ាំប្រភេទចាត្រីសាច់និងបន្លែប្រភេទនេះទៅជាមួយដល់សុខភាពរបស់កូនទាំងអស់ចាទាំងអស់គ្នាតោះឥឡូវកូនទាំងអស់គ្នាយល់ហើយឬនៅកូនចាយល់ហើយថាប្រភេទចំណីអាហារដែលយើងត្រូវបរិភោគគឺមានចាមាន3មានប្រភេទអាហារសាំងសងអាហារធម្មពលនិងអាហារការពីចាមានប្រភេទត្រីសាច់ចាមានប្រភេទបន្លែចានិងប្រភេទអ្វីទៀតកូនចាគ្រឿងផ្សំផ្សេងៗដូចជាចាទឹកខ្មុំចាដំឡូងបារាំងបន្លែផ្សេងៗដែលវាលាយឡំគ្នាដើម្បីជំនួយដល់សុខភាពរបស់យើងហើយអ្វីដែលជាពិសេសមួយទៀតគឺកូនត្រូវញ៉ាំចំណាក់ចំណីអាហាររបស់យើងគឺប្រហែលពេលកូនចាល្អគឺចំនួន3ពេលអ្វីអាហារដែលសំខាន់ជាងគេបំផុតគឺពេលមួយណាកូនចាល្អគឺពេលព្រឹកចាហើយពេលព្រឹកតើយើងត្រូវញ៉ាំអ្វីខ្លះកូន
cha lo men men bùng tia cha men bò bò so rồi có bò bò krương cha men trai nấm pang cha sandwich xem xem thì bơ mách ao dương men a ha trop cho nó khnóng pua cha chấm nách a ha rồi mui có bò pet a ha để dân trợ bò được phục pet ngay nhưng pet ngày bên men ở vậy khang con cha lo men trai cha men sai men bùng tia nấm men bần lại xem cha chân tâm bay ở đằng cay được bò con đốt luôn ta con trai nhà mà vậy con cha lo cứ bò pet bắn bản lai nên chơi cà phê pi chấm nước sến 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 trà lo men toàn trắng nó không chấm này mày đến bỏ dương phun phun từ ngọc ni men chấm ngọt tay cốt trà mình miền tây trắng này kêu xong mình chấm mày đến bỏ dương trầm tai bản lai nát trà trắng muốn nâng mình chấm này kêu miền tây cam tem muối sầm rập phun phun từ ngọc ni trà muối chốt phun chấm lòng chấm phục tì pi mày đến tì pi bò pet chấm này á à hà nơi tầm bò tì ha sấp bị chàng chân bọn được ăn khnhi complete chấm lòng viết đã cho được không super merit là bằng cướp cướp khnhi chà học con chà chân con được ăn khnhi complete chà tha để sao sắp phép luôn anh ở là o chà hai về để chia bị sai nốt cứ dân tới chà tha để sao sắp phép đòi ca nhám chấm này à ha chà nâng bình lai được bao dớn chà đôi cho vay đại được cứu ban một nền con từng ngọc khnhi chà hai về để chia bị sai mối tiết cứ ca pi chấm người luôn anh chà pi ca pi luôn anh pi chấm người covid đập rám ประบุนจากคนต่างอาคเนียบันดังไฮปีระเบียบในขนมกาคาปีในกรุบันปรับก้นจากเจริญรวยหมอกไฮนะจากการเลี้ยงได้ช่วยหนึ่งเอาไว้คลาสนะจากจังคอมเพล็กซ์ไฮกอกงจากเพล็กซ์ไอซ์ซอเตอร์แต่ปรังประหยัดจากเอาจวบจี้เฉยในต่างจากจังตะโกนดัดได้ตั้งจนจมูกต่างอาคเนียจากจมูกเรียบเรียบก้นต่างอาคเนียจากจมูกเรียบเรียบชุบเนียนละทั้งไงทั้งไงสายจากเอาคนจราน